បងប្អូននឹងជ្រូតស្រែម៉ែក្មេកខ្ញុំណាបាទទុំបានស្រែ2ហ្នឹងជ្រូតហ្នឹងហើយជ្រូតនោះទៀតទុំដើរដើរហ្នឹងឃើញហ៎ក្រហមភ្លឺហ្នឹងមកពូនខ្ញុំជួយជោដោះខ្ញុំដឹកក្តាប់ឲ្យគាត់ចឹងណាឲ្យតាអូក្មេកខ្ញុំទៅមើលគោមកយើងបងប្អូននេះតែងតែងផងលើកផងដឹកផងមិនវិតតែជាប់ទេកង់វាអត់កាឡាវាអស់កាឡាលីងចឹងណាវាអត់ឯខ្ញាំហ្មងវាអស់កាឡាលីងហ្មងគេបងប្អូនទុំស្រុកខ្ញុំនៅឃីវឡើយនេះស្រែម៉ែអស់មិនដល់ខ្ញុំអញ្ចឹងណាមើលនៅឃីវពឹកឡើយផ្លែបងប្អូនហ្នឹងស៊ុំក្រោយគីណាបានដាក់ដើមដាច់ដូចគីបងម៉ាច់អីមួយមួយញាក់ភ្នែកដល់មួយនោះលោកពីងហ្នឹងវាលបុះនោះម្ដើមនេះបានលបុះអស់តែរៀងហោមតិចតិចដែរលបុះតែវាគាត់មិនថាវាទុំវត្តស្រស់វាលាយណាបងប្អូនឃើញវាលាយច្រើនមកបងម៉ាស៊ីននឹងទុកពួយអត់ទេលាយនៅនោះឃីវពឹកឡើយជូតម៉ែហើយបានដល់ខ្ញុំម្ដងយ៉ាងព្រៃបោះគាត់ក៏ហោមមកហ្នឹងឃើញហោមជំបឹងហ្មងនឹងជួយស្រែកគាត់ប្រដាប់ទៅតែហើយមួយហើយចាជឿហើយអានោះមួយបាទខ្ញុំដាក់គូយូនោះមិនទាន់បានដឹងក្តៅពីខ្ញុំថតលីសិនទៅពុនខ្ញុំគាត់ជួយជ្រូនម៉ែអញ្ចឹងខ្ញុំអ្នកដឹកក្តាមបាទគាត់នៅផ្ទះណាគាត់ណាប់បាយដាំទឹកហូបអញ្ចឹងណាតាទៅមើលគូនេះនំបងនិញគាត់ជ្រូតណាបាទគាត់ជួយ100,000សាច់គូនគូនគាត់4នាក់គាត់ជ្រូតលឿនដែរណាបងប្អូនតែខ្ញុំទេងគឺទៅជ្រូតគាត់ថាអត់ឲ្យជ្រូតទាំងមិនគាត់និយាយនឹងខូចហ្មងណាបាទចង់ជ្រូតតែឯងហ្មងហ្នឹងអត់ឲ្យខ្ញុំជ្រូតខ្ញុំក៏ទុកកាខ្ញុំថតលេងព្រៃខែនេះណាបងប្អូនខែនេះត្រូវហើយស្រូវទុំរើបដើររហូតហើយសូវស្រាជួសូវធ្ងន់ផ្លុកអញ្ចឹងយប់មិញអាមសិនជ្រូតនោះទល់មកម៉ោងកល់2បាទបានម្រាក់ស្ងាត់ដល់ទូព្រឹកមិញលឺងោទៀតអញ្ចឹងសិន1បាទអញ្ចឹងញ៉ាំតែមិញ3គ្រាន់ធូគ្រាន់តែ3នឹង V ក្បាលចង់ងំព្រមតែ1ហើយបងប្អូនមិនបាច់តែនេះស្រូវខ្ញុំស្ទូងខ្ញុំអាចគេចូលចិត្តជ្រូតបាទថាព្រោះគេរៀង V ក្បាលតិចហើយត្រូវព្រោះជ្រូតវាអត់ទៅស្រួលបាទបើនទុងយើងវាមានគុំស្ទូងស្រាច់ស្រាច់ចឹងនេះសិតតែនទុងមានគុំវាស្រាច់ស្រាច់ស្រួលជ្រូតហ្នឹង
thế bà bốn cần lên trong hơi nghe nâng món này. Sắt sâu nhóm mà nục kiêu lời đi bạn hỏi bà qua đó bạn chu lo nhóm hồi thằng viêm vẽ chẳng hết thế bà cố chú bún nè ta lươn đấy có hơi sao bạn vẽ cái đà phải รู้สากลถือกันนั่งอ่ะเลื่อนมองด้วยสรุปไม่มีหยมอ่ะบ้างสรุปหยมนูคิวเลยเห็นนะบึงบึงมองน้ำเน็ตดอลล่ะปราทวนเจ็ดสุขภูมิแล้วฟ้าบางบูเนี่ย nàng sạch sâu mai khi nhớ mà nó hôm phía gọi lên nhé bằng cái chữ đầy xin ọt chữ đấy chứ là chữ đầy rồi dương ba trắng bàn cho bà ứng á rồi dương tung tung cho nó có chữ lươn vì miền chữ lụt về sạch sánh chữ lụt lươn mà người lụt được tung thế nhé ประเดี๋ยวมัดได้รู้ของสูงตั้งปีบานเคลียมาโหดสูงโหดบ่าให้อัดได้ประชีกีดีประแต่ไอ้กูยังอ่อมันล้อแต่กรอนได้ชีกรอนเชียดยังล้อมึงมึงเงยจะลิบบาลบัดนะนั่งให้บอกว่าได้หน่วยชีบึกมองจูดโยมองยมเตยดูจูดอัดอัดจูดเลยไหลออกเกิดตัวใหญ่นั่งสลัดนะบางคนบ่าจูดดูสากอดบุญเนี่ยนั่งมองก็ดันมือนั่งสีสวยดันไหมรองเงี้ยนั่งเฮ้ยบกอดจังนั่นเฮ้บางคนลื่นได้นี่เนี่ยทาซอเปียกระดาษเด็ดจ้ะเปียกระดาษที่ดูอย่างนั้นตุงอาคางตูจูเตียนุสตะคิวตุงมันนั่งบกัดสรูมืออยู่เลยโลกัดอลืนบกัดสรูยมเพื่อมีโผล่ดักแล้วก็กัดไปมากูยุ่นด้วยดาวบ่รู้ใครเนี่ยแต่อยู่เบื้องตะเจ้านะใครนั่งเจ้าให้ดาวมองไปทั้งไอ้ดาวอยู่มองเฮ้ยบางคนู้อดอยน่าจะรู้ดีเวิร์กรู้ทำทำบ้านเดียบดับห้องดิเฮ้ยไงเนี่ยโย่เฮ้ยมวยนุ่งนะใส่จัวนี่ดังจัวไปบางคนู้อดจะติดตึกให้กองอักลากับเปียนะกองอักลาลิงเอลฟอลนะนี่คือนกชุมปึกเลยแต่อายุมาติดตินเรียงหอมเนี่ยบกรอบเรียงตุ่มดาวได้เรียนเอาแต่ละวีนะแต่เป็นตุ่มมวยเลยบึงเฮ้ยบอกว่าเนี่ยตกภูมิแรงฟ้าเยอะตกปีกนุ่ม
ខែនេះមានញឹកស្រែអញ្ចឹងបាទធ្វើស្រូវអញ្ចឹងហើយស្រូវនឹងចូលចំការអញ្ចឹងបាទអត់មានពេលទំនេរបងទីនេះមានអ្នកជ្រូតតាមទឹកហ្នឹងអូណោក្រមសំទឹកអត់មកទឹកណានេះដឹកមកទេជាប់ញ៉ៃពេញតែហ្នឹងនេះឃើញបងប្អូនចំណុះពុនខ្ញុំនោះអូតែងតែងហ្នឹងចុះជិះបាយទៅវិញវិញនោះណែហើយអានឹងសែងជួលលីញលឺនោះទៀតគឺថា2ថ្ងៃ3ថ្ងៃទៀតបានពេញជ្រូកដែរលឺព្រោះវានៅរៀងស្ទើរតាមតិចទៀតបានជ្រូកដែរនោះពេញល្អហ្មងបាទតាមតិចទៀតស្បឹងហ្មងនោះអាហោមហោមហ្មងរកក៏ហោមចឹងទាំងអស់កើតនៅតែស្រែ3ទៀតរួចបាត់នៅខ្ញុំកាគូក្ដីនាំមុខវត្តមកខ្ទង់នោះដឹងមិនជ្រូកជ្រូកជន់គ្នាមកព្រោះខ្ញុំដាក់ទូចស្រូវតែមួយអញ្ចឹងបាទតែស៊ុំក្រោយគាត់គាត់នឹងទុំខ្ញុំនោះឃីវឡើយទេគេបងប្អូនអញ្ចឹងគាត់ថាខំហើយថ្ងៃហ្នឹងបាទខំហើយថ្ងៃហ្នឹងទៅគាត់តែໃຈវាជ្រូតណានៃទៀតហ្នឹងក្រាន់របស់គាត់អញ្ចឹងបាទ100,000 100,000អញ្ចឹងបាទបាទជាពុនខ្ញុំអញ្ចឹងបាទអញ្ចឹងចាំវាក្រោយចាំជួបគ្នាទៀតបាយបាយ